សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សនិស្សិតទាំងអស់ថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះដែរយើងនឹងបន្តពីការដោះស្រាយចំណោទរំលឹកមេរៀនយើងតទៅទៀតតែចំណោទមានអីខ្លះនោះយើងចូលមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនកាលពីវីដេអូមុនយើងបានដោះស្រាយចំណោទទី1ទី2រួចហើយថ្ងៃនេះយើងនឹងបន្តដោះស្រាយចំណោទទី3និងទី4តទៅទៀតឥឡូវយើងចូលមើលចំណោទទី3ទាំងអស់គ្នាចំណោទទី3គឺថាពូម៉ៅធ្វើដំណើរពីសៀមរាបទៅភ្នំពេញដោយជិះរថយន្តដែលមានចម្ងាយ314គីឡូម៉ែត្រខានគាត់ចេញដំណើរនៅម៉ោង 7:30 នាទីព្រឹកហើយទៅដល់ភ្នំពេញនៅម៉ោង 12:30 នាទីថ្ងៃត្រង់គេសួរថាតើពូម៉ៅជិះរថយន្តដោយប្រើល្បឿនប៉ុន្មានគីឡូម៉ែត្រក្នុង1ម៉ោងណាប្រើល្បឿនជិះរថយន្តហ្នឹងប្រហែលគីឡូម៉ែត្រក្នុង1ម៉ោងឥឡូវយើងមើលគេសួររកល្បឿនជាមធ្យមប្រហែលគីឡូម៉ែត្រក្នុង1ម៉ោងបាទធម្មតារូបមន្តល្បឿនឬល្បឿនមធ្យមហ្នឹងគឺយើងស្មើនឹងចម្ងាយសរុបចែកនឹងរយៈពេលសរុបណាហ្នឹងគឺជារូបមន្តទូទៅរបស់ល្បឿនមធ្យមអញ្ចឹងយើងមើលយើងដឹងចម្ងាយសរុបពីភ្នំពេញទៅសៀមរាបហ្នឹងបាទយើងដឹងគឺមាន314គីឡូម៉ែត្រអញ្ចឹងដល់រយៈពេលសរុបយើងដឹងហ៎បាទអត់ដឹងទេតែយើងអាចរកឃើញអត់ព្រោះចំណោទគេប្រាប់ថាគាត់ចេញដំណើរនៅម៉ោង 7:30 នាទីហើយទៅដល់នៅម៉ោង 12:30 នាទីអញ្ចឹងយើងអាចរករយៈពេលដែលគាត់ធ្វើដំណើរសរុបបានទេអូខេអញ្ចឹងយើងដាក់ពីរបៀបឆ្លើយនឹងប្រហែលនាទីទាំងអស់គ្នាមកអញ្ចឹងយើងដាក់រកមកគឺទី1រករយៈពេលសរុបដែលពូម៉ៅធ្វើដំណើរពីសៀមរាបទៅភ្នំពេញឥឡូវយើងមើលរយៈពេលដែលគាត់ធ្វើដំណើរពីសៀមរាបទៅភ្នំពេញយកអីធ្វើអីឥឡូវយើងមើលចំណោទគេថាគាត់ធ្វើដំណើរនៅម៉ោង 7:30 នាទីព្រឹកហើយទៅដល់ភ្នំពេញនៅម៉ោង 12:30 នាទីថ្ងៃត្រង់អញ្ចឹងដើម្បីរករយៈពេលធ្វើដំណើរគឺយើងយកម៉ោងទៅដល់ដកម៉ោងចាប់ផ្ដើមណាយើងដាក់មកគឺម៉ោងទៅដល់គឺម៉ោង 12:30 ដកឲ្យម៉ោងចាប់ផ្ដើមគឺម៉ោង 7:30 ណាស្មើប្រហែលយើងធ្វើការដកអស់គ្នាមកអញ្ចឹងយើងធ្វើការដកមកគឺយក12:30 នាទីដក7:30 នាទីអញ្ចឹងយើងធ្លាប់រៀនហើយរបៀបដកម៉ោងកាលថ្នាក់ទី4ណាយើងរៀបម៉ោងនៅលើម៉ោងនាទីនៅលើនាទីយ៉ាងមកឥឡូវយើងធ្វើការដកមក0.0 គឺ0 3.3 0អញ្ចឹងនាទីឃើញ0ហើយដល់ម៉ោងគឺយើងដាក់ម៉ោងយ៉ាងដែរមក12 ដក 7ឃើញប្រហែលបាទគឺឃើញ5ណាអញ្ចឹងគឺឃើញ5ម៉ោង00នាទីអញ្ចឹងគឺរយៈពេលដែលគាត់ធ្វើដំណើរគឺឃើញ5ម៉ោងអញ្ចឹងណាអូខេយកមកដាក់នៅកន្លែងចម្លើយយើងមកឃើញ5ម៉ោងណា5ម៉ោងនេះគឺរយៈពេលសរុបដែលគាត់ធ្វើដំណើរពីសៀមរាបទៅភ្នំពេញគឺឃើញ5ម៉ោងណាឥឡូវយើងរកឃើញរយៈពេលសរុបដែលគាត់ធ្វើដំណើរពីសៀមរាបទៅភ្នំពេញឥឡូវយើងមើលសំណួរគេសួរអីសំណួរគេសួរថាតើពូម៉ៅជិះរថយន្តដែលប្រើល្បឿនប្រមាណគីឡូម៉ែត្រក្នុង1ម៉ោងរូបមន្តគេដើម្បីរកល្បឿនជាមធ្យមប្រមាណគីឡូម៉ែត្រក្នុង1ម៉ោងគឺគេយកចម្ងាយសរុបហ្នឹងចែកនឹងរយៈពេលសរុបណាបាទអញ្ចឹងចម្ងាយសរុបយើងមាននៅបាទគឺគេប្រាប់គឺ314គីឡូម៉ែត្រណាហើយរយៈពេលសរុបយើងរកឃើញនៅបាទឃើញគឺ5ម៉ោងនេះណាអូខេអញ្ចឹងយើងធ្វើការរកបន្តទៀតមកបាទគឺរកល្បឿនជាមធ្យមដែលពូម៉ៅជិះរថយន្តពីសៀមរាបទៅភ្នំពេញអញ្ចឹងយើងរកល្បឿនមធ្យមដែលគាត់ជិះរថយន្តពីសៀមរាបទៅភ្នំពេញឥឡូវយើងយកអីធ្វើអីយើងនិយាយមិញគឺយើងយកចម្ងាយសរុបគឺ314គីឡូម៉ែត្រចែកឲ្យ5ម៉ោងណាស្មើប្រហែលបាទយើងធ្វើការចែកទាំងអស់គ្នាមកឥឡូវយក314ចែក5យើងធ្វើការចែកទាំងអស់គ្នាមកយើងកាត់យកម៉ាងខ្ទង់បាទកាត់យក2ខ្ទង់មកណាយើងកាត់យក2ខ្ទង់យើងមើលមានប៉ុន្មានដងបើមាន7ដង7 5ដង35លើសហើយអញ្ចឹងមាន6ដងបានណា6 5ដង30ណាអាចត្រូវហើយ6 5ដង30សេលេខ30មកយើងធ្វើការដកមកអញ្ចឹង1ដក0សល់1 3ដក3សល់0អញ្ចឹងឃើញសំណល់សល់1ត្រូវហើយណាអូខេឥឡូវយើងតម្លាក់លេខ4នេះចុះដាក់លេខ4ចុះមកអញ្ចឹងយើងបាន14ចែក5អញ្ចឹង14ចែក5គឺបើមាន3ដងគឺ5 3ដង15ហើយលើសហើយអញ្ចឹងមានតែ2ដងបានណាអញ្ចឹង2ដង2 5ដងដកផ្សេងលេខ10អញ្ចឹងយើងដកមកឃើញ4ឃើញ0
ចឹងសំណសល់4ចែកអត់ដាច់ទេអញ្ចឹងដើម្បីចែកតទៀតយើងធ្វើលេខតំណាងចែកនេះឲ្យទៅចំនួនទស្សភាគមកអញ្ចឹងយើងបានចុច00នេះចែកតទៀតបានណាអញ្ចឹងយើងធ្វើការតម្លាក់0នឹងចុះមកណាដើម្បីចែកតទៀតតម្លាក់0ចុះអញ្ចឹងតម្លាក់0ផ្នែកទស្សភាគចុះយើងបានចុចណាបានចុចអូខេឥឡូវយើងចែកបន្តទៀតបាន40ចែកជាមួយនឹង5យើងមានប៉ុន្មានដងបាទគឺមាន8ដងណា8 5ដង40សេលេខ40យើងធ្វើការដកមកអញ្ចឹង0 0អញ្ចឹងលេខយើងចែកដាច់ហើយគឺឃើញ 62.8 ណាអូខេឥឡូវយើងដាក់កន្លែងចម្លើយយើងមកអញ្ចឹងល្បឿនជាមធ្យមរបស់គាត់គឺឃើញ 62.8 គីឡូម៉ែត្រក្នុង1ម៉ោងណាក្នុង1ម៉ោងនេះគឺជាល្បឿនមធ្យមគាត់ណាអញ្ចឹងផ្នែកល្បឿនមធ្យមគឺគិតជាគីឡូម៉ែត្រក្នុង1ម៉ោងណាអូខេឥឡូវយើងរកឃើញល្បឿនគាត់ដែលជិះពីសៀមរាបទៅភ្នំពេញហ្នឹងគឺ 62.8 គីឡូម៉ែត្រក្នុង1ម៉ោងឥឡូវយើងដាក់បន្តទៀតគឺដាក់ឆ្លើយថាណាអូខេយើងដាក់ឆ្លើយថាពូម៉ៅជិះរថយន្តដោយប្រើល្បឿន62 គីឡូម៉ែត្រក្នុង1ម៉ោងនេះគឺជាចម្លើយរបស់យើងណាបងប្អូនអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី3យើងដាក់តងជាមួយនឹងល្បឿនមធ្យមណាអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ត្រង់កន្លែងណាអាចខមមិនសួរខាងក្រោមអូខេឥឡូវយើងបន្តទៅចំណោទចុងក្រោយយើងគឺចំណោទទី4ឥឡូវយើងមើលចំណោទទី4ទាំងអស់គ្នាគេថាចំការមួយរាងចតុកោណកែងមានបណ្ដោយ450ម៉ែត្រទទឹង120ម៉ែត្រខណ្ឌគេចង់ធ្វើរបងព័ទ្ធជុំវិញចំការនោះដោយប្រើលួសបន្លាណាបានថាប្រើរបងជាលួសបន្លាខណ្ឌសំណួរកសួរថាតើគេត្រូវការប្រើលួសបន្លាប៉ុន្មានម៉ែត្រណាអញ្ចឹងគេសួរថាតើគេត្រូវការលួសបន្លាប៉ុន្មានម៉ែត្រដើម្បីធ្វើរបងព័ទ្ធជុំវិញចំការចតុកោណកែងហ្នឹងសំណួរខគេសួរថាបើលួសបន្លាថ្លៃ 3,500 រៀលក្នុង1ម៉ែត្រណាក្នុង1ម៉ែត្រលួសហ្នឹងថ្លៃ 3,500 រៀលតើគេត្រូវចំណាយប្រាក់ប៉ុន្មានរៀលណាអញ្ចឹងបានន័យថាតើគេត្រូវចំណាយប្រាក់ប៉ុន្មានរៀលដើម្បីទិញខ្សែលួសទាំងអស់ហ្នឹងមកធ្វើជារបងព័ទ្ធជុំវិញចំការហ្នឹងណាអញ្ចឹងយើងមើលចំណោទយើងគឺតាក់ទងជាមួយចំការចតុកោណកែងឥឡូវដើម្បីងាយស្រួលយល់ខ្ញុំគូសរូបចតុកោណកែងឲ្យយើងមើលខ្ញុំគូសនៅកន្លែងប្រមាណវិធីយើងតែម្ដងយើងមើលទាំងអស់គ្នាមកឥឡូវយើងមើលនេះខ្ញុំគូសរូបចតុកោណកែងឲ្យយើងមួយឧបមាថារូបនេះគឺជាចំការចតុកោណកែងហ្នឹងដែលមានបណ្ដោយប្រមាណបាទបណ្ដោយខ្ញុំតាំងតែអក្សរបមកបណ្ដោយស្មើនឹង450ម៉ែត្រណាខាងនេះបណ្ដោយកណ្ដោយខាងចុងទៅវែងណាអញ្ចឹងទទឹងចុងទៅខ្លីទទឹងបានស្មើនឹង120ម៉ែត្រណា120ម៉ែត្រអញ្ចឹងនេះគឺជាបណ្ដោយនឹងទទឹងចំការហ្នឹងឥឡូវគេថាមកទៀតណាគេថាគេចង់ធ្វើរបងព័ទ្ធជុំវិញចំការហ្នឹងណាអញ្ចឹងព័ទ្ធជុំវិញចំការហ្នឹងបានន័យថាធ្វើតាមណាបាទធ្វើតាមនេះណាធ្វើតាមខ្សែហ្នឹងរហូតព័ទ្ធជុំវិញរហូតមកដល់នេះណាព័ទ្ធជុំវិញចំការហ្នឹងណាមកដល់កន្លែងហ្នឹងវិញបានន័យថាធ្វើរបងតាមព្រំហ្នឹងជុំវិញរហូតមកដល់មួយជុំហើយសំណួរកសួរថាតើគេត្រូវការលួសអស់ប្រហែលម៉ែត្របើសិនជាគេធ្វើរបងហ្នឹងទៅប្រើខ្សែលួសយកមករាយអញ្ចឹងណាអញ្ចឹងត្រូវការលួសអស់ប្រហែលម៉ែត្រអញ្ចឹងដើម្បីរកប្រវែងលួសឃើញលុះត្រារកប្រវែងជុំវិញនឹងឃើញទៅណាប្រវែងជុំវិញចំការហ្នឹងយើងអាចរកឃើញទេបាទចុះជុំវិញចំការហៅអីគេបងប្អូនមកជុំវិញចំការហ្នឹងហៅប្រវែងអីគេយើងធ្លាប់ដឹងទេធ្លាប់រៀនទេបាទជុំវិញចំការហ្នឹងគេហៅថាបរិមាត្រណាបរិមាត្រហ្នឹងមកថាប្រវែងជុំវិញហ្នឹងហៅបរិមាត្រណាអញ្ចឹងរូបមន្តរបស់បរិមាត្រចតុកោណកែងស្មើនឹងអីគេបាទគឺស្មើនឹងបណ្ដោយបូកទទឹងគុណនឹង2ណាយើងធ្លាប់រៀនហើយកាលវិសាទី4អញ្ចឹងពេលដែលយើងរកបរិមាត្រនឹងឃើញគឺប្រវែងជុំវិញនឹងឃើញដូចតែយើងរកឃើញប្រវែងដែលលួសត្រូវការប្រមាណអញ្ចឹងណាព្រោះបរិមាត្រហ្នឹងមកជុំដូចគ្នាហើយលួសបន្លាដែលគេយកមកធ្វើរបងហ្នឹងគឺគេធ្វើមកជុំដូចគ្នាអញ្ចឹងបើសិនជាដឹងប្រវែងបរិមាត្រគឺស្មើនឹងដឹងប្រវែងលួសបន្លាដូចគ្នាអូខេឥឡូវយើងទាំងអស់គ្នាមកយើងធ្វើក្នុងរបៀបឆ្លើយមកអញ្ចឹងទី1រកអីគេបាទគឺរកប្រវែងលួសបន្លាទាំងអស់បាទឥឡូវយើងរកប្រវែងលួសបន្លាទាំងអស់អញ្ចឹងប្រវែងលួសបន្លាទាំងអស់ហ្នឹងគឺស្មើប្រវែងអីគេយើងនិយាយមិញបាទគឺស្មើប្រវែងមួយជុំចតុកោណកែងស្មើនឹងបរិមាត្រអញ្ចឹងបរិមាត្រនេះគឺស្មើនឹងអីយើងនិយាយមិញបាទបរិមាត្រគឺស្មើបណ្ដោយបូកទទឹងគុណនឹង2អញ្ចឹងយើងដាក់មកបណ្ដោយយើងប៉ុន្មានបណ្ដោយគឺ450ម៉ែត្របូកនឹងទទឹងគឺ120ម៉ែត្រហើយគុណនឹង2ដាក់សញ្ញាវងកញ្ចក់មកដើម្បីគុណនឹង2ណាអញ្ចឹងបានន័យថាយើងធ្វើការបូកហើយបានយើងគុណនឹង2អញ្ចឹងយើងធ្វើការបូកហើយគុណមក
ចឹងធ្វើការបូកមកយក450បូក120គឺ0បូក0 0 5បូក2 7 4បូក1 5អញ្ចឹងឃើញ570អញ្ចឹងយើងយកមកគុណនឹង2ទៀតណាគឺយក570គុណឲ្យ2អញ្ចឹងយើងធ្វើការគុណមក2 0ដង0 2 7ដង14សេលេខ4 10ត្រាទុក1 2 5ដង10 10បូក1 11សេលេខ11អញ្ចឹងយើងឃើញ1140ណាយើងយកមកដាក់នៅក្នុងចម្លើយមកអញ្ចឹងគឺឃើញ1140 ម៉ែត្រណានេះគឺជាប្រវែងបរិមាត្រចតុកោណកែងហ្នឹងឬក៏ជាប្រវែងខ្សែលួសបន្លាទាំងអស់ដែលត្រូវការអូខេឥឡូវយើងរកឃើញហើយឥឡូវយើងមើលបន្តមកទៀតសំណួរខសួររកអីបាទសំណួរខគេសួរថាបើលួសបន្លាថ្លៃ 3,500 រៀលក្នុង1ម៉ែត្រតើគេត្រូវការចំណាយប្រាក់អស់ប្រមាណរៀលឥឡូវយើងមើលលួសបន្លាយើងរកឃើញប្រវែងលួសបន្លាទាំងអស់សរុបមិញបាទគឺឃើញហើយឃើញ1140ម៉ែត្រអញ្ចឹង1ម៉ែត្រគឺថាថ្លៃប្រហែលគឺថ្លៃ 3,500 រៀលចុះរកប្រាក់ចំណាយលើលួសបន្លាទាំងអស់ឃើញអញ្ចឹងបាទឥឡូវយើងរកមករកប្រាក់ចំណាយលើលួសបន្លាទាំងអស់ឥឡូវយើងមើលរកប្រាក់ចំណាយលើលួសបន្លាទាំងអស់ធ្វើម៉េចមិញបាទគឺយកតម្លៃលួសបន្លាក្នុង1ម៉ែត្រគឺ 3,500 រៀលគុណឲ្យប្រវែងលុះដុល្លារទៅសរុបគឺ 1140 ណា1140ស្មើប្រហែលធ្វើការគុណមកឥឡូវយើងយក1140គុណឲ្យ 3,500 ណាវិធីគុណមានលក្ខណៈត្រឡប់យើងយកខាងណាគុណក៏បានដែរណាឥឡូវយើងមើលគុណលេខ2នេះលេខនេះមាន0ចុងដល់ដែរ3យើងឆូតចោលសិនដើម្បីទុកថែមក្រោយដើម្បីស្រួលក្នុងការគុណណាអញ្ចឹងយើងគុណតែ114គុណនឹង35បានហើយហើយយើងគុណមក5 4ដង20លេខ0 20តាតុក2 5 1ដង5 5មក2 7លេខ7 5 1ដង5លេខ5យើងធ្វើការគុណលេខ3 3 4ដង12លេខ2 10តាតុក1 3 1ដង3 3 6 4លេខ4ហើយ3 1ដង3លេខ3ធ្វើការបូកមក0តម្លាក់ចុះ7បូក2 9 5មក4 9 3អត់មានបូកតម្លាក់ចុះអញ្ចឹងយើងគុណឃើញប៉ុណ្ណឹងយើងថែម0ដែលយើងអត់បានគុណមិញគឺ1 2 3ណា03យើងថែម0 3ទៀតមកអញ្ចឹងប្រហែលនាទីគុណយើងឃើញគឺឃើញ3លាន9សែន9ម៉ឺនណាគឺ3លាន9សែន9ម៉ឺនឥឡូវយើងយកដាក់នៅកន្លែងចម្លើយយើងមកគឺឃើញ3លាន9សែន9ម៉ឺនរៀលណានេះគឺជាប្រាក់ដែលចំណាយទិញលួសបន្លាទាំងអស់អូខេឥឡូវចំណោទយើងរកឃើញឥឡូវយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងដាក់ឆ្លើយថាគឺយើងមាន2មានអញ្ចឹងឆ្លើយថាកគេត្រូវការលួសបន្លាទាំងអស់គឺ 1140 ម៉ែត្រណានេះគឺជាចម្លើយរបស់សំណួរកអញ្ចឹងខគេចំណាយប្រាក់ដើម្បីទិញលួសបន្លាទាំងអស់ចំនួនប្រមាណបាទចំនួនប្រមាណបងប្អូននេះ3លាន9សែន9ម៉ឺនរៀលណា9ម៉ឺនរៀលនេះគឺជាចម្លើយសំណួរខយើងអូខេអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី4យើងណាបងប្អូនគឺតាក់ទងជាមួយនឹងចតុកោណកែងណាអូខេអញ្ចឹងតាក់ទងជាមួយចំណោទរំលឹកមេរៀនហ្នឹងយើងមាន4ចំណោទហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់ត្រង់ចំណុចកន្លែងណាពីការបកស្រាយហ្នឹងបងប្អូនអាចខមមិនសួរខាងក្រោមហើយសូមអរគុណដល់បងប្អូនសិស្សទាំងអស់ដែលបានចំណាយពេលវេលាតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like និងចុច subscribe ផងសម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយចុចលើរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងនឹងគណិតវិទ្យាជាបន្តទៀតបាទសូមអរគុណ